អ្វីណានៅក្នុងរាត្រីនៃថ្ងៃ12រោចក្រនួយខែចេសនៅក្នុងស្ថិតនៅក្នុងឆ្នាំមមីសប្តាហ៍ស័កពុទ្ធសាសនា2570និងគ្រិស្តសាសនា2025ហើយនៅក្នុងនារាត្រីដែលប្រកបដោយមហោឡារឹកនេះគឺថាខ្ញុំបាទបានទទួលដំណឹងអំពីម្ចាស់សទ្ធាដែលមានសទ្ធាចរាថ្លាដែលបានចំណាយនៅថវិកាឧបត្ថម្ភនៅគ្រឿងសកោបករណ៍ដូច្នេះខ្ញុំបាទក៏ថាសូមតំណាងឲ្យបងប្អូនទាំងពីរថ្នាក់ថ្នាក់ទី1ក៏ដូចជាថ្នាក់ទី2នៃខេមរៈភាសាដែលកំពុងតែសិក្សានៅអក្សរសាស្ត្រជាតិរបស់ផងខ្លួនដូច្នេះខ្ញុំបានសូមថ្លែងនៅក្តីអំណរអរព្រគុណដ៏ជ្រាលជ្រៅនិងដោយក្តីមោទនភាពដ៏ក្រៃលែងចំពោះសទ្ធាដ៏ថ្លាថ្លៃដែលរត់តម្លៃកាត់ពុំបានដែលពិលពោះរុញច្រានចេញអំពីទឹកចិត្តស្អាតរបស់បងប្រុសតារានិងបងស្រីអឺដានីដែលនៅផ្នែកលើមួយលើដោយលោកគ្រូតាច់ស៊ីចាន់និងបងស្រីតាច់សុផលដែលនៅសហរដ្ឋអាមេរិកបាទដែលបានឧបត្ថម្ភនៅគ្រឿងសិក្ខាបករណ៍សម្រាប់បងប្អូនដើម្បីសិក្សារៀនសូត្រក្រេបជញ្ចុករែងរកយកនៅអក្សរសាស្ត្ររបស់ផងខ្លួនដូច្នេះហើយទង្វើក៏ដូចជាកត្តាដ៏ល្អប្រពៃនៃបងប្រុសនិងបងស្រីដែលបានប្រពធ្វើឡើងនៅក្នុងពេលឱកាសនេះឲ្យឈ្មោះថាជាណាកំពុងតែរួមចំណែកនៃការអភិរក្សក៏ដូចជាថែរក្សានៅវប្បធម៌អក្សរសាស្ត្ររបស់ផងយើងឲ្យមានការលូតលាស់ដកដាលដូច្នេះហើយក្នុងនាមនេះខ្ញុំបាទក៏សូមថ្លែងអំណរនិងអរព្រគុណសាជាថ្មីចំពោះសទ្ធាទឹកចិត្តនៃបងប្រុសក៏ដូចជាបងស្រីដែលបានចំណាយអនុថាវិការដើម្បីឧបត្ថម្ភនៅសៀវភៅខ្មៅដៃសភៅសរសេរជាដើមសម្រាប់បងប្អូនដើម្បីនឹងសិក្សារៀនសូត្រនៅក្នុងពេលវេលានេះឱកាសនឹងដូច្នេះយើងសង្ឃឹមញញឹមថាកាលណាបើមានសប្បុរសជនមានការមានចិន្តាបំណងនិងស្រឡាញ់ចំពោះគ្រឿងវប្បធម៌ពលគឺអក្សរសាស្ត្ររបស់ខ្មែរពិតប្រាកដអក្សរសាស្ត្ររបស់ផងយើងនឹងមានការលូតលាស់ដកដាលដើម្បីតម្កល់ទុកឲ្យកុលបុត្រនិងកុលធីតាជាណាស់គាត់ចំនួនក្រោយដើម្បីថែរក្សាជាបន្តបាទប្រយពាក្យពេចន៍បុរាណបាននិយាយថាទំពាំងតែងតែស្នងឫស្សីប្រាព្រឹកវីស្នងតម្រានៃព្រះពុទ្ធពធប្រសង្ឃស្នងសាសនារីឯអង្គសក្រាស្នងរាជវង្សហើយបើយើងកើតជាកូនខ្មែរបើយើងមិនខំថែនៅពូជពងអក្សរសាស្ត្រទំនៀមទម្លាប់ប្រពៃណីរបស់បងយើងរមែងនឹងរលត់រលាយបាទទៅដោយប្រការៈដទៃជាពុំខានដូច្នេះកត្តាដ៏ប្រពៃនៃបងប្រុសបងស្រីដែលបានបំពេញនៅក្នុងពេលឱកាសនឹងឲ្យឈ្មោះតាជាអ្នករួមចំណែកក្នុងការអភិរក្សណានៃគ្រឿងវប្បធម៌អក្សរសាស្ត្រជាតិដែលរួមចំណែកជាមួយនឹងយើងខ្ញុំដែលជាអ្នកជួយបង្ហាត់បង្រៀនដល់បងប្អូនបើកភ្នែកដឹកដៃដើម្បីឲ្យបងប្អូនដឹងនៅអក្សរសាស្ត្រដូចជាក្នុងការនិយាយឲ្យបានត្រឹមត្រូវល្អប្រពៃឡើងហើយចុងក្រោយនៃកថាខ្ញុំបាទសូមតំណាងឲ្យបងប្អូនទាំងអស់ដោយជាខ្ញុំបន្តដែលជាអ្នកជួយណែនាំជួយបង្ហាត់បង្រៀនសម្រាប់បងប្អូនហ្នឹងគ្មានអ្វីជាពិសេសពិសាលទេមានតែបានកុសលនៃបងប្រុសនិងបងស្រីដែលបានប្រពឡើងនៅក្នុងពេលវេលាគ្រាឱកាសហ្នឹងសូមឧទ្ទិសនៅបុញ្ញរាសីនេះជូនចំពោះបងប្រុសស្រីសូមឲ្យមាននៅស្រីសួស្តីជ័យមង្គលវិបុលសុខដោកដងដំសំប្រសើរបាទសូមមានគោលបំណងបងប្រាថ្នាយ៉ាងណាយ៉ាងណាសូមឲ្យបានសមដោយក្តីបំណងបងប្រាថ្នាកំបីគ្លៀងគ្លៀបឡើយបាទសូមអរព្រគុណអរគុណ។